Subscribe តែមួយទេនេះនេះ view វាឡើងប្រទេសហ្នឹងតែមួយវីដេអូដែលខ្ញុំបានធ្វើយប់មិញហ្នឹងណាOK បាទឥឡូវយើងមកធ្វើការបង្កើតក៏ដូចជារៀបចំ channel YouTube បងប្អូនគ្នាអញ្ចឹងខ្ញុំមាន email ក៏ដូចជា channel មួយហើយប៉ុន្តែខ្ញុំអត់តបានធ្វើការ set up ឬរៀបចំ channel ហ្នឹងឲ្យវាមានលក្ខណៈត្រូវស្តង់ដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការរៀបចំ channel របស់ខ្ញុំមួយហ្នឹងឲ្យត្រូវស្តង់ដែរដើម្បីធ្វើការផុស YouTube អញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី1អញ្ចឹងយើងចាំសាកមើលតើរយៈពេលប្រហែលថ្ងៃដើម្បីឲ្យ channel របស់ខ្ញុំគ្រប់គោលការណ៍ក៏ដូចជាមាន view ច្រើនឥឡូវយើងតាមបានអរគ្នាOK អញ្ចឹងខ្ញុំមាន channel មួយរបស់ខ្ញុំហីហើយប៉ុន្តែខ្ញុំអត់ទាន់បានធ្វើការរៀបចំវាខ្ញុំគ្រាន់តែបង្កើតវាចោលខ្ញុំអត់បាន set up ឈ្មោះអីត្រឹមត្រូវទេអញ្ចឹងឥឡូវយើងធ្វើការ set up អរគ្នាអញ្ចឹងខ្ញុំមើល channel របស់ខ្ញុំខ្ញុំបង្កើតតាំងពីណាមកគឺខ្ញុំមកបង្កើតវាតាំងពីថ្ងៃទី16ហើយឥឡូវយើងវាថ្ងៃទី25ហើយអញ្ចឹងខ្ញុំបង្កើតវាទុកចោលខ្ញុំទៅបានរៀបចំវាឥឡូវយើងធ្វើការរៀបចំសិនអញ្ចឹងដើម្បីរៀបចំ channel មើលបានយើងត្រូវធ្វើការគិតទុកទៅលើឈ្មោះ channel ក៏ដូចជា thumbnail និង banner របស់ YouTube ផងដែរអញ្ចឹងខ្ញុំមានឈ្មោះ channel ខ្ញុំរួចហើយហើយខ្ញុំក៏នឹងធ្វើការទៅធ្វើ profile YouTube ក៏ដូចជា banner YouTube ផងដែរដោយសារតែឥឡូវនេះ YouTube របស់ខ្ញុំវាអត់តបានមាន banner ខាងក្រោយទេហើយក៏អត់មានតមាន picture នេះដែរយើងទៅរករូបភាពដើម្បីដាក់ទាំងពីរហ្នឹងឲ្យវាត្រូវជាមួយនឹងវីដេអូរបស់យើងអញ្ចឹងណាហើយឈ្មោះក៏ខ្ញុំទៅដូរដែរអញ្ចឹងខ្ញុំធ្វើការទៅរករូបភាពក៏ដូចជា design រូបភាពដើម្បីយកមកដាក់កន្លែងហ្នឹងដែរ OK តាហើយយើងតាមដល់អ្នកគ្នាOK ឥឡូវ channel របស់ខ្ញុំបានធ្វើការដាក់ banner ហើយក៏ដូចជា picture ហើយក៏ដូចជាឈ្មោះផងដែរបន្ទាប់ពីខ្ញុំរៀបចំចឹងហើយខ្ញុំនឹងធ្វើការផុសវីដេអូមួយដើម្បីស្ទង់មើលតើវីដេអូរបស់ខ្ញុំវា viral ឬក៏អត់អញ្ចឹងបន្ទាប់ពីខ្ញុំរៀបចំហើយខ្ញុំនឹងធ្វើការផុសវីដេអូមួយដើម្បីចង់ដឹងថាតើវីដេអូរបស់ខ្ញុំវា viral អត់អញ្ចឹងឥឡូវខ្ញុំធ្វើការ public mission OK អញ្ចឹងបន្ទាប់ពីរៀបចំហើយគឺយើងចូលលេ dashboard មកគឺវាចេញទៅទីស្អាតចឹងគឺអត់មាន subscribe ទៅទេក៏មានវីដេអូដែរគឺយើងទើបតែបង្កើតថ្មីថ្មីចឹងណាអញ្ចឹងឥឡូវយើងធ្វើការផុសវីដេអូមួយមក OK តោះឥឡូវយើងមកមើល channel YouTube ដែលខ្ញុំបាន set up យកមិញហើយខ្ញុំបានផុសមកវីដេអូយកមិញហ្នឹងតើវាមិនហើយតោះឥឡូវយើងធ្វើការទៅមើលអស់គ្នាហើយខ្ញុំចូល channel ខ្ញុំសិនវិញមកវីដេអូបានប៉ុន្មាន OK វាឡើង subscribe មួយ subscribe មួយហើយនឹង view នេះ view វាឡើងទៅដល់ជិត 1K ហើយ900 61អញ្ចឹងវីដេអូហ្នឹងគឺខ្ញុំផុសតែមួយវីដេអូហ្នឹងទេកាលពីយប់មិញអញ្ចឹងខ្ញុំផុសហើយព្រលឹមហ្នឹងខ្ញុំក៏មើលទៅវាឡើងដល់962 62 view ណាខ្ញុំជិះមើលម្ដងទៀតនេះ subscribe តែមួយទេនេះនេះ view វាឡើងប្រទេសហ្នឹងតែមួយវីដេអូដែលខ្ញុំបានធ្វើយប់មិញហ្នឹងណា។